សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននៅព្រឹត្តិការណ៍ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គមយូទូបបងប្អូនទាំងអស់គ្នាថ្ងៃនេះនេះដែរនាងខ្ញុំមានអត្តបទព័ត៌មានមួយចូលបង្ហាញនឹងជំរាបជូនដោយព្រឹត្តិការណ៍ដែលអត្តបទព័ត៌មាននេះមានចំណងជើងថារំភើបណាស់ទីបំផុតប្អូនប្រុសភេងវះកាត់ដាក់លលីក្បាលបានជោគជ័យហើយ ក្មេងប្រុសភេងគ្មានលលីកបាលមួយចំៀងដែលត្រូវបានអ្នកនាងស្រីអូនដែលមានទំព័រ Facebook ឈ្មោះស្រីអូនសម្រាប់ធម្មជាតិចាញ់ថាវិការរហូតដល់6000ដុល្លារដើម្បីដាក់លលីកបាលជូននឹងខែមទាំងទទួលធ្វើជាកូនចិញ្ចឹមទៀតផងកាលពីកន្លងទៅនោះទីបំផុតបានវាកាត់ដាក់លលីកបាលប្រកបដោយជោគជ័យហើយតាមការបង្ហោះពីកណ្ដាល Facebook ចានដៃសម្រាប់ធម្មជាតិបានរៀបរាប់ទាំងដីរីករាយថា បើកាត់លើកទី1បារាជ័យកូនភែងអើយម៉ែភ័យឡើងស្លេកមនឹកស្មានថាបានឃើញស្នាមញញឹមរបស់ភែងចឹងទេបងប្អូនអើយបនស្រន់គ្រប់អស់ហើយភែងជាហើយបងប្អូនគូឲ្យដឹងថារូបរាងរបស់បងប្អូនប្រភែងកាលពីមុននៅមិនទាន់ជួបគ្រោះថ្នាក់ជាក្មេងប្រុសមានរូបសម្បត្តិសំសួននឹងជីវិតស្រស់ស្រាយដូចគេដូចឯងតែអវ័យអវ័យត្រូវផ្លាស់ប្ដូរបន្ទាប់ពីនោះគេត្រូវបាត់បង់លលីក្បាលមួយចំហៀង ជុំវិញរឿងរ៉ាវនាំអោយបងប្អូនប្រប្រភេងបាត់បង់លលីកបាលមួយជំហាននេះគឺក្រៅរូបគេបានជួបគ្រោះចាស់គ្រោះថ្នាក់ចរាចរណ៍មួយនឹងប៉ះទង្គិចផ្នែកកបាលខ្លាំងទើបត្រូវកាត់លលីកបាលចេញតែម្ដងចា៎នេះជាអត្ថបទព័ត៌មានមួយដែលតពតងទៅនឹងទីបំផុតបងប្អូនប្រប្រភេងវាកាត់ដកលលីកបាលបានជួបជោគជ័យហើយនេះខ្ញុំក៏សូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអគុណពួកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែល តើតាតាតាស្ដាប់នៅព័ត៌មាននៅវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ subscribe like និង share channel របស់នាងខ្ញុំដើម្បីទទួលព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគ្របលី